ប្រវត្តិសាស្ត្រលេខ3រន្ទឺលើឆាកអន្តរជាតិជាឯកតកម្មថ្មីសម្រាប់ពិភពលោកជាមោទនភាពរបស់ប្រជាជនកម្ពុជានោះគឺជើងឯកពិភពលោកមេដៃមាស4ចំនួនជាប់គ្នាអបអសាទរវីរៈកីឡាករនីកែលេង Nhóm chọn trăm bóng phót cứ nhóm sở lanh chạy tì bóng phót cứ bê lại nhóm bàn mê đầy chung chịt. Chẳng bê nâng ngay cứ nhóm sở bái chất hay nhóm miên chăn tẹp môi thà nhóm sở bái nhóm quát ra nó không bỏ vật ra xác bỏ nhóm thà nhóm mình ách bóng phlech bàn tê cứ nhóm tự tự tuôn mê đầy nơi cả lại ná, mau ná bê bê liên ná để dừng thlop cầm sắt ắt khliên cho mùi nâng cừu nâng côn sơ. Chẳng nhóm chọn trăm ná để bê lại nhóm bàn mê đầy nâng bê nâng hay để phơ ôi nhóm bóng phlech mình bàn ព្រះរាជកីឡាករនីកែលេងគឺជាម្ចាស់មេដាយពេតង់ពិភពលោក4ចំនួនលើវិញ្ញាសាវាយកពិន្ទុដែលអ្នកស្រីដណ្ដើមបានកាលពីឆ្នាំ2013នៅប្រទេសបារាំង2015នៅប្រទេសថៃ2017នៅសាធារណរដ្ឋប្រជាមានិតចិននិងឆ្នាំ2019នៅទឹកដីមាតុភូមិរបស់អ្នកស្រីផ្ទាល់ ពេលដែលខ្ញុំចេញទៅប្រកួតដំបូងគេបង្អស់គឺនៅពីរពាន់ដល់បីគឺនៅប្រទេសម៉ុងតុបងនោះពេលដែលដឹងថាខ្លួនយើងបានមេដៃមាសហើយពេលហ្នឹងគឺចិត្តខ្ញុំគឺខ្ញុំរំភើបមែនទែនដែលប្រៀបមិននឹកស្មានថាកីឡាកម្ពុជារបស់យើងឈានដល់ដំណាក់កាលដែលយើងទទួលយកមេដៃមាសបានទេព្រោះក្នុងចំណោមនោះគឺរហូតដល់40 អញ្ចឹងជឿយថាកម្ពុជាយើងទើបបញ្ចូលជំហានលើកទី1គេបង្អស់ហើយអ្នកស្រីកែលេងកើតនៅថ្ងៃទី15 ខែតុលាឆ្នាំ1996នៅភូមិក្រាំងលាវស្រុកលាភៀកខេត្តកំពង់ឆ្នាំងពីកុមារភាពកុមារីកែលេងបានទទួលការសិក្សានៅបឋមសិក្សានៅអនុវិទ្យាល័យដកគ្រងខេត្តកំពង់ឆ្នាំងហើយបានបន្តការសិក្សានៅវិទ្យាល័យហ៊ុនសែនបុណ្ឌរនីវត្តភ្នំក្នុងរាជធានីភ្នំពេញក្នុងឆ្នាំ 2016និង2017អ្នកស្រីបានសិក្សាចប់វគ្គបណ្ដុះបណ្ដាលបច្ចេកទេសគ្រូនិងអាជ្ញាកណ្ដាលថ្នាក់ជាតិនិងអន្តរជាតិ វិញ្ញាសាពេតង់តាមរយៈគ្រូជនជាតិម៉ាឡេស៊ីនិងបារាំងលើសពីនេះក្រៅពីការសិក្សានិងអាជីពជាកីឡាករនីជម្រើសជាតិច្រើនចំនួនជាប់គ្នាផងដែរនោះអ្នកស្រីក៏មានមុខតំណែងជាគ្រូបង្វឹកនិងជាប្រធានគ្រូពេតង់នៃក្រសួងការពារជាតិផងដែរ វិរៈកីឡាករនីកែលេង គឺជាកីឡាករនីដ៏មានកេរ្តិ៍ឈ្មោះល្បីល្បាញផ្នែកកីឡាប៉េតង់មួយរូបរបស់ប្រទេសកម្ពុជា ក្រៅពីជាជើងឯកពិភពលោក4ចំនួនជាប់គ្នានោះ លោកស្រីក៏ជាម្ចាស់មេដាយអន្តរជាតិផ្សេងៗទៀតច្រើនជាង 50 មេដាយ ក្នុងនោះមានមេដាយមាសចំនួន 18 ពេលណាដែលយើងមិនទាន់ចូលទីលានប្រកួតគឺយើងសប្បាយរីករាយយើងគិតថាចាប់ដៃគ្នាដើម្បីយើងបញ្ចេញនូវសមត្ថភាពយើងអបអរសាទរដែលពេលយើងចូលទីលានគឺយើងគិតថាថ្ងៃស្អែកឬក៏ថ្ងៃខាងស្អែកយើងខំតាំងចិត្តធ្វើយ៉ាងណាដើម្បីយកមេដាយជូនជាតិហើយសម័យឃើញជាងគេបំផុតគឺជាតុងជាតិ ជាសញ្ញារបស់ខ្ញុំខ្ញុំជាជាតិរបស់ខ្ញុំអញ្ចឹងពេលដែលខ្ញុំបានមេដាយមកគឺខ្ញុំលើកសញ្ញាមេដាយថានេះជាជាតិរបស់ខ្ញុំភ្លៀងផ្គរយ៉ាងណាក៏ដោយថ្ងៃក៏ដោយយ៉ាងណាគឺនៅលើតែទង់ជាតិខ្ញុំតែមួយនឹងគត់ទន្ទឹមនឹងភាពរីករាយសាទររបស់ប្រជាជនកម្ពុជាយើងក៏មានភាពសោកស្ដាយដែលទទួលដំណឹងថាអ្នកស្រីបានសម្រេចចិត្តចូលនិវត្តន៍បញ្ចប់អាជីពជាកីឡាករនីប៉េតង់ តែសារដែលខ្ញុំសូមចូលនិវត្តន៍នេះមូលហេតុយើងវាវ័យយើងកាន់តែចាស់ទៅហើយហើយសុខភាពយើងក៏អត់ស្រួលដែរដូចខ្ញុំនិយាយថាកីឡាវាសំខាន់នៅលើសុខភាពហើយនឹងភ្នែករបស់យើងបើភ្នែករបស់យើងមិនអំណោយផលឲ្យទេគឺយើងសូមសម្រាកអញ្ចឹងមិនថាសម្រាកឆ្ងាយទេគឺនៅតែខ្ញុំមកបង្ហាត់បង្រៀនកូនសិស្សដើម្បីណែនាំឲ្យយកមេដាយធ្វើយ៉ាងណាឲ្យដូចនិយាយទៅក៏ដូចរូបគឺថាកែលេងតែម្ដងអញ្ចឹងហ្មងគាត់ថា 100%អ្នកយ៉ាងណាក៏ដោយទោះបីលំបាកយ៉ាងណាក៏ខ្ញុំនឹងខំតស៊ូជាមួយនឹងបងប្អូនជំនាន់ក្រោយតទៅទៀតលោកស្រីក៏បានលើកឡើងនៅគុណូបការៈមិនអាចបំភ្លេចបាននោះគឺសម្ដេចតេជោជាប្រមុខរាជរដ្ឋាភិបាលបានដឹកនាំនាវាកម្ពុជាឲ្យទទួលបាននៅសុខសន្តិភាពនិងការអភិវឌ្ឍលើគ្រប់វិស័យក្នុងនោះរួមមានការបំផុសស្មារតីគ្រប់គ្រងលើកស្ទួយវិស័យកីឡាជាតិផងដែរ
hơi chia bì xé, sự tham vấn đặc sắc bòn cái lá bồ nâng bê tông Campuchia, đại miền sân đại bị bỏ bênh nhà sóc án, chia protein, nâng sân bạch là hôm sau khi chia protein kết tử dũa, bản lẽ bọn cầm làng cai chất bênh nhà sma ra đầy, riêng chóng đất nôn bộ phết cái lá bê tông rõ hốt tư bàn sân mật tập hòl, nâng sân đại chia bọn tốp lời cha ăn trả chết đại bị phục lộ tư tư sủa thả. Campuchia chia mò hạ âm nạch lỡ bộ phết cái lá mùi nì. Lớp bên này, vì rẽ kê la kà rà ni có bàn thay nơi âm nọ côn dàng chứa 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 chung chung bùa ai dọa đòm xó xọc hà. Bộ thiên xa bọn kê la bồ nâng bê tông Campuchia bà chập bón. Đại bàn tờ tu riêng trong thư phương chia mà chạp tẻ. Nóng ca bà khuất chương ai kê la bê tông bị phục lục lớp đâm bồn. Lớ tức đây bà rì chia nà chạc Campuchia. Đại miên ca chùa chung chênh bì xâm nạ ai dọa đòm bật đất sập hiê cha hong chua nà rốn. Rốt môn trây gà xuông áp rùm giúp với chân nâng cây lá. Hãy bán tư tuôn nơi ca khôn trở, cao xa xa bì bọn đà bảo tế chua rùm tiền xa xa bạm buồn. Đói rùm lịch nơi biết mùi thả, cả riêng trong lọ ớt cho khổng bà rìa ká sứt sá, nâng có các đại bọn phốt rùm chìa mùi lật tập hò giang trò chạc trò chăng chùn chiệt.